សួរទិវារំលឹកគុណឪពុកឬតាមភាសាអង់គ្លេសហៅថា Father Day សម្រាប់អ្នកដែលធ្លាប់បានដឹងហើយធ្លាប់បានប្រារព្ធធ្វើទិវារំលឹកគុណបិតាឬពាក្យងាយងាយហៅថាទិវារំលឹកគុណឪពុកនោះប្រកាសជាទន្ទឹងរង់ចាំឲ្យតែដល់ខែមិថុនាឆាប់ឆាប់នឹងអាលបានរៀបចំពិធីនេះជូនចំពោះលោកឪពុកជាទីស្រឡាញ់របស់ពួកគេជាថ្មីម្ដងទៀតដោយឡែកសម្រាប់អ្នកដែលនៅមិនទាន់បានដឹងគួរតែចាប់ផ្ដើមដឹងពីពេលនេះតទៅហើយសម្រាប់អ្នកដែលធ្លាប់បានដឹងដែរប៉ុន្តែនៅមិនទាន់បានធ្វើអ្វីទាល់តែសោះជូនចំពោះលោកឪពុកដែលជាអ្នកមានគុណរបស់ខ្លួននោះសូមចាប់ផ្ដើមចូលរួមបង្ហាញពីក្តីស្រឡាញ់ការគោរពដឹងគុណនិងការយកចិត្តទុកដាក់ចំពោះលោកឪពុករបស់អ្នកចាប់ពីថ្ងៃអាទិត្យទី21ខែមិថុនាឆ្នាំ2026នេះភ្លាមទៅដូច្នេះដើម្បីទទួលបានព័ត៌មានលម្អិតពីប្រវត្តិក៏ដូចជាគុណសម្បត្តិរបស់ទិវាដ៏សែនមានអត្ថន័យនេះសូមប្រិយមិត្តទាំងអស់បន្តតាមដាននៅអត្ថបទជាបន្តដូចខាងក្រោមសូមលើកយកប្រវត្តិខ្លះខ្លះទាក់ទងនឹងប្រវត្តិនៃទិវាឪពុកឬទិវាបិតាជូនមិត្តអ្នកស្ដាប់អ្នកស្រី Sonora Dodd ដែលមានដើមកំណើតនៅទីក្រុង Washington ត្រូវបានចាត់ទុកថាជាស្ថាបនិកនៃទិវានេះនាឆ្នាំ1909ដែលយកគំរូតាមអ្នកស្រី Anna Jarvis ស្ថាបនិកនៃទិវាម្ដាយអ្នកស្រី Dodd បានបង្កើតទិវាឪពុកដើម្បីរំលឹកដល់ឪពុករបស់ខ្លួនដែលជាបុរសពោះម៉ាយនិងជាអតីតយុទ្ធជនក្នុងសង្គ្រាមស៊ីវិលអ្នកស្រីយកថ្ងៃទី17ខែមិថុនាឆ្នាំ1910ដែលចំថ្ងៃកំណើតរបស់លោក William Smart ដែលជាឪពុកដូចជាទិវាម្ដាយផងដែរទិវាឪពុកបានក្លាយជាថ្ងៃសម្រាកដ៏សំខាន់មួយនៅសហរដ្ឋអាមេរិកដោយការពីឆ្នាំ1966លោកប្រធានាធិបតី Lyndon Johnson បានប្រកាសរើសថ្ងៃអាទិត្យសប្តាហ៍ទី3នៃខែមិថុនាជាទិវា Father Day ហើយលោកប្រធានាធិបតី Richard Nixon ដាក់ទិវានេះចូលនៅក្នុងច្បាប់ជាធរមានទិវាឪពុកនេះក៏ជាឱកាសដ៏សំខាន់ក្នុងការធ្វើអាជីវកម្មផងដែរដោយពលរដ្ឋអាមេរិកនិងពលរដ្ឋផ្សេងៗនៅលើពិភពលោកតែងតែចំណាយប្រាក់ជាច្រើនសន្ធឹកសន្ធាប់ដើម្បីទិញអំណោយគួរជាទីគាប់ចិត្តដល់លោកឪពុកជាទីស្រឡាញ់របស់ខ្លួនផ្កាកុលាបក្រោះផ្កាកុលាបត្រូវបានចាត់ទុកជាផ្កាផ្លូវការសម្រាប់ទិវានេះដោយផ្កាកុលាបពណ៌ក្រហមសម្រាប់ឪពុកដែលនៅរស់រានមានជីវិតរីឯផ្កាកុលាបពណ៌សសម្រាប់ឪពុកសម្រាប់ឧទ្ទិសដល់ឪពុកដែលបានលាចាកលោកទៅហើយក្រៅពីការផ្ដល់កាដូជាសម្ភារៈការរៀបចំពិធីជប់លៀងផ្សេងផ្សេងកូនប្រុសស្រីនៅលោកខាងលិចតែងតែនិយមសរសេរពាក្យពេចន៍ល្អល្អដែលទាក់ទងនឹងគុណរួមទាំងអនុស្សាវរីយ៍ផ្សេងផ្សេងជាមួយលោកឪពុកផងដែរចំណែកឯនៅប្រទេសកម្ពុជាយើងវិញក៏គេសង្កេតឃើញមានប្រារព្ធទិវានេះដូចនៅប្រទេសដទៃទៀតដែរក្នុងអំឡុងពេលប៉ុន្មានឆ្នាំចុងក្រោយនេះតាមរយៈទិវានេះគេនិយមប្រារព្ធធ្វើឡើងជាមួយគ្រួសារមិត្តភ័ក្តិបងប្អូនដោយមានការរៀបចំកម្មវិធីជួបជុំគ្នាដើម្បីបង្កើតបរិយាកាសដ៏រីករាយក្នុងក្រុមគ្រួសារជាពិសេសដើម្បីបង្ហាញពីសេចក្តីស្រឡាញ់ការជួយជ្រោមជ្រែងនិងតបស្នងសងគុណចំពោះលោកឪពុកដែលបានចិញ្ចឹមបីបាច់ថែរក្សាឧបត្ថម្ភទាំងសម្ភារៈនិងស្មារតីអស់ពីកម្លាំងកាយចិត្តដ៏បុត្រធីតារបស់លោកលោកឪពុកគឺជាវីរៈបុរសក្នុងគ្រួសារដែលតែងតែលះបង់និងខិតខំធ្វើការដើម្បីអនាគតកូនកូនរីករាយទិវាលោកឪពុកសូមជូនពរលោកឪពុកគ្រប់រូបមានសុខភាពល្អសុភមង្គលនិងជោគជ័យជានិច្ចសូមអរគុណលោកឪពុកគោរពនិងដឹងគុណចំពោះឪពុកម្ដាយ ជាគឺជាគុណធម៌ដ៏ប្រពៃដែលកូនគ្រប់រូបគួរអនុវត្តជានិច្ចសូមអរគុណចំពោះការតាមដានវីដេអូនេះសូមជម្រាបលា។